បាទព្រះខានរីស្វាយរៀងបានបញ្ចប់យុទ្ធនាការ Precision Tour នៅក្នុងប្រទេសម៉ាឡេស៊ីជាមួយជ័យជំនះ3ប្រកួតជាប់ជាប់គ្នាពិតជាមិនធម្មតាពិតជាគួរឲ្យសរសើរមែនទែនក្រុមព្រះខានរីស្វាយរៀងដែលជាជើងឯកលីគកំពូលកម្ពុជារដូវកាល2019ដែលកំពុងតែត្រៀមដើម្បីប្រកួត Playoff AFC Cup 2020ទល់នឹង Master 7 FC របស់ឡាវនៅជើងទី1ថ្ងៃទី22ក្នុងរាជធានីភ្នំពេញនិងជើងទី2នៅប្រទេសឡាវថ្ងៃទី29ខែមករាការប្រកួត Precision លើកចុងក្រោយរបស់ក្រុមលោក Coronaster នៅម៉ាឡេស៊ីបាទគឺទល់នឹង Terengganu នៅថ្ងៃទី13ខែមករាហើយលទ្ធផលគឺបានឈ្នះ4-3នៅក្នុងវគ្គទី1 Terengganu ដែលជាអតីតក្លឹប Cherry Chantabin បាននាំមុខ3-1មុនបាទចូលដល់វគ្គទី2 Terengganu អត់មានគ្រាប់បាល់ទៀតទេប៉ុន្តែព្រះខាន់រីចស្វាយរៀងរកបាន3គ្រាប់បាទដោយកីឡាករបាទសកសំណាងបាទដោយ Pedro ដែលជាសមាជិកថ្មីជនជាតិ Brazil 2គ្រាប់នៅឯងអញ្ចឹងទាំងគ្រាប់បាល់របស់ Privat មួយគ្រាប់ទៀតសរុបទៅគឺ4នេះធ្វើឲ្យទទួលបានជ័យជំនះលើកទី3ជាប់គ្នាកំណត់ត្រា 100% perfect តែម្ដងនៅក្នុង Precision Tour ក្នុងប្រទេសម៉ាឡេស៊ីបន្ទាប់ពីព្រះខាន់រាជស្វាយរៀងបានយកឈ្នះក្រុមសិលាងរថ្ងៃដំបូងថ្ងៃទី8មករាដោយលទ្ធផល4-0ដែលកន្លោះ4គ្រាប់រកបានគ្រាប់បាល់នៅក្នុងវគ្គទី1ទាំងអស់បាទបន្ទាប់មកថ្ងៃទី11ខែមករាបាទព្រះខាន់រាជស្វាយរៀងបានយកឈ្នះក្រុម Felda United 2-1កាលនោះគេស៊ី1មុនដែរបន្ទាប់មកវាបក2គ្រាប់វិញនៅក្នុងវគ្គទី2បាទកីឡាកររបស់ព្រះខាន់រីស្វាយរៀងដែលរកបានគ្រាប់បាល់ក្នុងដំណើរ Precision Tour រយៈពេល1សប្តាហ៍នៅប្រទេសម៉ាឡេស៊ីមានដូចជា Privat ដែលជាម្ចាស់ស្បែកជើងមាសលីគកំពូលកម្ពុជារបស់យើងប្រចាំរដូវកាល2019ក៏ដូចជាម្ចាស់ពានកីឡាករល្អបំផុតក្នុងលីគកំពូលកម្ពុជា2019រកបាន2គ្រាប់បាទនៅក្នុងប្រកួតទី1មួយគ្រាប់នៅក្នុងប្រកួតទី3មួយគ្រាប់បាទប្រាក់មនីឥដំបាទសុទ្ធចូលក្នុងប្រកួតទី1មួយគ្រាប់សុទ្ធចូលក្នុងប្រកួតទី2មួយគ្រាប់ប្រកួតទី3អត់មានគ្រាប់ទេហួយផលីនរកគ្រាប់បាល់បាននៅក្នុងប្រកួតទី1មួយគ្រាប់ហើយនៅប្រកួតទី2មួយគ្រាប់ដែរបាទប្រកួតទី3អត់មានគ្រាប់ដែរក៏ប៉ុន្តែសារ៉េតគ្រីយ៉ាបាទកាលពីប្រកួតទី1នឹងរកបានមួយគ្រាប់ដែរបាទនៅក្នុងប្រកួតទី2មានតែប្រាក់មនីឥដំនិងហួយផលីនដដែលទេដែលរកបានបាទចំណែកការប្រកួតទី3គឺសមាជិកដែលរកបានគ្រាប់បាល់នៅលើScholarship មួយគ្រាប់ទៀតនឹងគឺកីឡាករសុកសំណាងបាទសុកសំណាងមួយគ្រាប់ Privat មួយគ្រាប់ហើយនឹង Pedro ដែលជាសមាជិកថ្មីនឹងរកបាន2គ្រាប់ម្នាក់ឯងបាទក្នុងនោះមានបាល់ពីនៃ11ម៉ែត្រមួយគ្រាប់ដែរបាទឃើញថាក្រុមព្រះខាន់រាជស្វាយរៀងបាននឹងកំពុងតែធ្វើបានល្អណាស់បាទនៅក្នុងដំណើរ Precision ទាំងក្នុងស្រុកនិងក្រៅស្រុកមុនចេញទៅម៉ាឡេស៊ីព្រះខាន់រាជស្វាយរៀងស៊ីនគរបាលជាតិ 7-0 បាទលើវាលស្មៅសិបនិមិត្តនៅក្នុងពហុកីឡដ្ឋានជាតិបាទហើយមុននោះទៀតបាទកាលពីចុងឆ្នាំ2019បាទថ្ងៃទី28 29ធ្នូពួកគេបានស៊ីជើងឯកលីគកំពូលម៉ាកាវ Mas CPK 2ជើង2ថ្ងៃជាប់គ្នាថ្ងៃទី1ឈ្នះ2-1ថ្ងៃទី2ឈ្នះ3-1បាទលើកពានមិត្តភាពមួយនៅផ្លូវ60ម៉ែត្របាទសមាជិកសំខាន់ថ្មីរបស់ព្រះខាន់រាជស្វាយរៀងសម្រាប់រដូវកាលថ្មី2020មានឈិនឈឿនទៀងទីនីសៀនភីសាធីអាហ្គោហើយនិងផេដ្រូបាទយើងបិទការនិយាយអំពីក្លឹបខ្លាំងរបស់កម្ពុជាទៅ Precision នៅម៉ាឡេស៊ីហើយយើងនិយាយពីក្លឹបខ្លាំងម៉ាឡេស៊ីមក Precision នៅកម្ពុជាវិញបាទគឺក្លឹប Kedah FA បាទឬក៏ FA Kedah បាទ Football Association Kedah បាទក្លឹបខេដាបានលើកពានមិត្តភាពនៅកម្ពុជាហើយនៅទីបំផុតទៅបន្ទាប់ពីយកឈ្នះភ្នំពេញក្រោនក្នុងវគ្គផ្ដាច់ព្រាត់ពាន OSN Cup ដោយលទ្ធផល2-1បាទ
KDA FA មកដំបូងប្រកួតមិត្តភាពបាទកម្ដៅសាច់ដុំធម្មតានៅលើវាលស្មៅសិបនិមិត្តក្នុងពហុកីឡដ្ឋានជាតិរបស់យើងកាលពីថ្ងៃទី7ខែមករាបានយកឈ្នះវិសាខា 1-0 បាទបន្តមកនៅថ្ងៃទី9ខែមករាបាទពួកគេបានចាញ់ Nagaworld បាទ 3-2 ចំណែកឯថ្ងៃទី10បាទមួយថ្ងៃបន្ទាប់ផ្លាស់ប្ដូរឈុតទៀតណាបាទប្រកួតជាមួយបឹងកេតស៊ីបឹងកេតទួកបាទ 4-1 បាទបន្តមកទៀតបាក់ខេដាបានប្រកួតបាទថ្ងៃទី12ខែមករាបានយកឈ្នះអង្គរ Tiger ដោយលទ្ធផល 1-0 បាទហើយការប្រកួតជាមួយនឹងអង្គរ Tiger នេះគឺធ្វើឡើងនៅលើវាលស្មៅធម្មជាតិក្នុងកីឡដ្ឋាន OSN បាទនៅក្នុងពាន OSN Cup បាទដែលមាន3ក្រុមគឺមកចាប់ផ្ទះភ្នំពេញក្រោនអង្គរ Tiger និង Kedah FA នេះបាទហើយក្រុម Kedah FA បានប្រកួតឈ្នះអង្គរ Tiger 1-0 ភ្នំពេញក្រោនបានយកឈ្នះអង្គរ Tiger 2-1 ដែរអញ្ចឹងសរុបទៅក្រុមទាំងពីរត្រូវឡើងទៅប៉ះគ្នានៅវគ្គបដិព្រាត់បាទក៏លទ្ធផលចេញមកក្រុម Kedah បានយកឈ្នះ 2-1 ទៅលើភ្នំពេញក្រោនដូច្នេះលើកពានមិត្តភាព Precision 1បាទនៅកម្ពុជាក្នុងឆ្នាំ2020នេះបាទភ្នំពេញក្រោននឹងត្រៀមលក្ខណៈចេញទៅប្រទេសថៃដើម្បីប្រកួតពាន Precision Cup នៅទីនោះមួយទៀតបាទដែលនឹងចាប់ផ្ដើមនៅថ្ងៃទី25ខែមុខនេះបាទសម្រាប់ភ្នំពេញក្រោនហើយភ្នំពេញក្រោនបាននាំចូលកីឡាករថ្មីដូចជាកីឡាករ Paul Pogba បាទមកពី Nagaworld បាទដូចជា Timothy មកពី Angkor Tiger បាទដូចជា Masaki Ideguchi មកពី Wisakha បាទមាន Kok Boris ត្រឡប់មកវិញជាថ្មីចូលរួមភ្នំពេញក្រោនបាទអ្នកចាំទីអ៊ុំវិចិត្របាទក៏ដូចជាកីឡាករ Andres Nieto បាទខ្សែបម្រើប្រយុទ្ធជនជាតិកូឡុំប៊ីបាទនៅទីបញ្ចប់នៃដំណើរ Pre-season នៅកម្ពុជាបាទរបស់ក្លឹប Kedah បាទក្លឹប Kedah បានបង្ហាញពីភាពសប្បាយរីករាយនៅក្នុងការធ្វើដំណើរមកកម្ពុជានេះដែលមើលឃើញថាកម្ពុជាលើរីចម្រើនឡើងរីចម្រើនឡើងបាទហេដ្ឋារចនាសម្ព័ន្ធបាល់ទាត់កាន់តែសម្បូរបែបហើយកីឡាករក៏កាន់តែល្អឡើងល្អឡើងមានកីឡាករក្មេងៗរះឡើងច្រើនបាទធ្វើឲ្យគុណផលនៃការប្រកួតនៅលើទីលានគឺមានភាពប្រកួតប្រជែងខ្ពស់បាទធ្វើឲ្យ Kedah ត្រៀមលក្ខណៈបានល្អប្រសើរសម្រាប់លេងពាន AFC Champions League រដូវកាល2020ដែលពួកគេបាទត្រូវប្រកួតបាទជម្រុះជុំទី2ជាមួយនឹងតៃប៉ូរបស់ហុងកុងបាទបាទ Kedah ដែលជាជើងឯក FA Cup របស់ម៉ាឡេស៊ីនឹងប្រកួតជាមួយ Taipo នៅថ្ងៃទី21ខែមករាបាទមុនប្រខាន់រីកស្វាយរៀងប្រកួតជើងទី1ជាមួយ Master 7 FC មួយថ្ងៃតែប្រខាន់រីកយើងលេងក្នុងពាន AFC Cup ទេបាទពានលំដាប់ទី2បាទហើយសម្រាប់ការប្រកួត Champions League បាទវគ្គជម្រុះជុំទី2នោះបូរីរ៉ាំ United របស់ថៃបាទដែលជាជើងឯករងលីគកំពូលនឹងក៏ប្រកួតនៅក្នុងដំណាក់កាលដូចគ្នាជាមួយនឹង Kedah ដែលជាជើងឯក Malaysia FA Cup នឹងដែរបាទដោយបូរីរ៉ាំ United ប៉ាហូជីមីង City របស់វៀតណាមបាទថ្ងៃទី21ហើយថ្ងៃទី21នឹងដែរ Port បាទរបស់ថៃដែរប្រកួតជាមួយនឹង Ceres Negros បាទដែលជាជើងឯកលីគកំពូលហ្វីលីពីនហើយ Bali United បាទនឹងប្រកួតជាមួយនឹង Melbourne Victory ថ្ងៃនេះដូចគ្នានៅក្នុងវគ្គជម្រុះជុំទី2ដូចគ្នាបាទដូច្នេះសូមជូនពរដល់ប្រខណ្ឌរីកស្វាយរៀងនិង FA Kedah បាទឲ្យទទួលបានជោគជ័យដូចគ្នានៅក្នុងវគ្គជម្រុះ
បាទទាំង AFC Cup ហើយនិង AFC Champions League រៀងខ្លួននេះបាទដើម្បីបានឈានចូលដល់វគ្គចែកពូលជាពិសេសព្រះខ័នរាជស្វាយរៀងរបស់កម្ពុជាយើងតែម្ដងដែលព្រះខ័នរាជស្វាយរៀងកន្លងមកមិនដែលបានលេងពាន AFC Cup ទេធ្លាប់តែលេងពាន AFC President's Cup កាលពីឆ្នាំ2014បាទហើយកន្លោះក៏មិនបានឆ្លងដល់ជុំផ្ដាច់ព្រាត់អីដែរបាទសម្រាប់លើកនេះបាទក្រុមព្រះខ័នរាជស្វាយរៀងកំពុងតែមានជំនឿចិត្តនិងមានកម្លាំងចិត្តយ៉ាងមុតមមបាទបន្ទាប់ពីធ្វើបានយ៉ាងល្អនៅក្នុងយុទ្ធនាការ Pre-season ទាំងក្នុងស្រុកនិងក្រៅស្រុកបាទកាលពីលេងពាន AFC President's Cup ដែលជាពានលំដាប់ទី3ទ្វីបអាស៊ី2014បាទកាលនោះព្រះខ័នរាជស្វាយរៀងបានប្រកួតចាញ់ទាំងពីរលើកគឺចាញ់ក្លឹបរបស់ណេប៉ាល់និងចាញ់ក្លឹបរបស់ម៉ុងហ្គោលីបាទតែលើកនេះព្រះខ័នរាជស្វាយរៀងបានត្រៀមលក្ខណៈនិងមានធនធានកីឡាករក៏ដូចជាក្រុមបឹកល្អជាងមុនច្រើនបាទដូច្នេះសង្ឃឹមថាពួកគេនឹងធ្វើបានល្អហើយឆ្លងចូលវគ្គចែកពូលបាទជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបបាទ playoff ឈ្នះ Master 7 FC របស់ឡាវប្រខ័នរាជស្វាយរៀងនឹងឡើងចូលពូល G បាទពូល G ដែលមាន Cerezo Negros ជាងឯកហ្វីលីពីនថាន់ខ្វាំងនីងហើយនិង Bali United បាទប្រិមិត្តប្រហែលជាឆ្ងល់ថាចំក្រែងឃើញ Cerezo Negros ទៅជម្រុះ Champions League ក្រែងឃើញ Bali United ទៅជម្រុះ Champions League ហ្នឹងហើយទាំង Cerezo Negros ទាំង Bali United បាទត្រូវប្រកួតជម្រុះពាន AFC Champions Leagueក៏ប៉ុន្តែប្រសិនបើពួកគេជម្រុះមិនជាប់ទេពួកគេនឹងលេងពាន AFC Cup នៅក្នុងពូល G នឹងតែបើសិនជាជម្រុះជាប់បាទសម្រាប់ Cerezo Negros នឹងឡើងទៅវគ្គចែកពូល Champions League បាទហើយកៅអីរបស់ Cerezo Negros នៅក្នុងពូល G នឹងត្រូវបានជំនួសដោយក្រុមផ្សេងចំណែក Bali United ប្រសិនបើជម្រុះជាប់បានចូលវគ្គចែកពូល AFC Champions League ដែរនោះកៅអីរបស់គេនៅក្នុងពូល G នឹងត្រូវបានជំនួសដោយក្លឹបមួយទៀតមកពីឥណ្ឌូនេស៊ីដូចគ្នាបាទនោះគឺក្លឹប Persebaya Surabaya បាទយ៉ាងណាក៏ដោយយើងនឹងរងចាំមើលទាំងអស់គ្នាបាទតែក្លឹបអាស៊ានយើងភាគច្រើនជម្រុះមិនសូវជាប់ទេបាទជម្រុះបានត្រឹមឈ្នះជុំទី1ជុំទី2ដល់ជុំ Playoff មុនចូលដល់វគ្គចែកពូលហ្នឹងបាទច្រើនតែធ្លាក់ពូប៉ាសក្លឹបខ្លាំងខ្លាំងបាទក្លឹបលេខ4មកពីលីកចិនមកពីលីកជប៉ុនមកពីលីកអូស្ត្រាលីមកពីអីចឹងទៅបាទអញ្ចឹងពូប៉ាណាស់នៅក្នុងការឆ្លងផុតដល់វគ្គចែកពូលឆាំពីនលីកបាទពានឆាំពីនលីកគឺជាពានក្លឹបអាជីពធំបំផុតហើយហើយទ្វីបមួយមួយសិតតែមានពាននឹងអញ្ចឹងអាស៊ីយើងក៏មានដូចគ្នាដែរបាទហើយសម្រាប់តំបន់អាស៊ានរបស់យើងបាទនៅក្នុងរដូវកាល2020នេះបាទបណ្ដាលីកដែលទទួលបានកៅអីលេងឆាំពីនលីកអាស៊ីបាទមានដូចជាថៃបាន3កៅអីក្នុងនោះចូលវគ្គចែកពូល1កៅអីហើយនឹងវគ្គជម្រុះជុំទី2 2កៅអីម៉ាឡេស៊ីបាន2កៅអីបាទក្នុងនោះចូលវគ្គចែកពូល1កៅអីហើយនឹងវគ្គជម្រុះជុំទី2 1កៅអីវៀតណាមបាន1កៅអីហើយ1កៅអីនេះគឺលេងនៅក្នុងវគ្គជម្រុះជុំទី2ហ្វីលីពីនបាន1កៅអីលេងវគ្គជម្រុះពីជុំទី1មកសិង្ហបុរីបាន1កៅអីលេងពីវគ្គជម្រុះជុំទី1មកដែរដូចគ្នាយ៉ាងដែរសម្រាប់ឥណ្ឌូនេស៊ីនិងមីយ៉ាន់ម៉ាបាទនៅក្នុងតំបន់អាស៊ីគ្នារបស់យើងនេះមានតែថៃទេដែលខ្លាំងជាងគេបាទបាន3កៅអីហើយក្នុងនោះវាអាចចែកពូល1កៅអីវាជម្រុះជុំទី2 2កៅអីថៃធ្លាប់មានក្លឹបឡើងដល់ផ្ដាច់ព្រាត់ Champions League ទ្វីបអាស៊ីគឺឆ្នាំ2003បាទកាលនោះ BEC Trail Sasana បាទឡើងដល់ផ្ដាច់ព្រាត់ក្នុងពាន Champions League 2003ក្រុម Buriram United ធ្លាប់ឡើងដល់វគ្គ8ក្រុមចុងក្រោយ Champions League ទ្វីបអាស៊ីបាទហើយមឿងថង United អីក៏ធ្លាប់ឡើងដល់វគ្គខ្ពស់ខ្ពស់ដែរបាទនៅក្នុងពានមួយនេះ